សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel Fidelin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយបាទមកចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលគាត់អាចស្មាត់ពីប្រភេទបាទរួមភេទបានយូរបាទឆាប់អស់កម្លាំងហើយនឹងបងប្អូនតូចបាទឆាប់តន់កវាមិនសូវជារឿងមាំអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តមួយបាទមកចែកជូនដល់ពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងទី1យើងត្រូវមានខ្ទឹមក្រហមបាទទី2គឺខ្ទឹមសបាទទី3បាទនេះខ្ញីបាទហើយនឹងទី4គឺទឹកឃ្មុំបាទសម្រាប់រូបមន្តថ្ងៃហ្នឹងគឺមានតែ4មុខហ្នឹងទេបាទអញ្ចឹងឥឡូវយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមចិតជាមួយនឹងខ្ទឹមក្រហមមុនទៅបាទបាទយើងចិត្តប្រទេសប៉ុណ្ណឹងក៏បានចិត្តឲ្យទូចជាងហ្នឹងក៏បានបាទល្មមដែលយើងអាចពិសាបានណាអញ្ចឹងនេះខ្ទឹមសបាទយើងចិត្តវាជាបន្តទៀតមកបាទអញ្ចឹងនេះគ្នាយើងចិត្តវាមកបាទអញ្ចឹងរួចរាល់ពុកម៉ែបងប្អូនគ្នាបាទយើងចាប់ផ្ដើមយកកែវរបស់យើងមកដាក់មកបាទបាទអញ្ចឹងយើងដាក់វាចូលកែវទៅមួយទៅបាទហើយយើងយកទឹកក្តៅមកបាទចាក់វាចូលចំនួនបាទមួយកែវមកហើយយើងកូរវាបន្តិចមកពុកម៉ែបងប្អូនគ្នាបាទហើយយើងទុកវារយៈពេលបាទ5នាទីទៅដើម្បីឲ្យវាចេញជាតិខ្ញីខ្ទឹមបាទខ្ទឹមសខ្ទឹមក្រហមហ្នឹងបាទហើយចាំយើងដាក់ជាមួយនឹងទឹកឃ្មុំបាទហើយទឹកឃ្មុំយើងដាក់មួយស្លាបព្រាបាយទៅសម្រាប់រូបមន្តនេះដែរបាទយើងគួរតែពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនគ្នាបាទយើងបាទពិសាមុនពេលចូលគេងបាទរយៈពេលបាទ20នាទីទៅ30នាទីទៅហើយយើងពិសាកំខានបាទយើងព្យាយាមពិសាទៅបាទយើងនឹងទទួលបាននៅកម្លាំងផ្លូវភេទរបស់យើងគឺថាការឡើង100%បាទខ្លាំង100%យើងច្បាស់ជារួមភេទបានយូរជាងមុនបាទហើយនឹងរូបមន្តនេះបាទវាធ្វើឲ្យបងតូចបាទជំនួយកម្លាំងដល់បងតូចទៀតបាទធ្វើឲ្យបងតូចរឹងមាំបាទរឹងបានយូរបាទមិនងាយតន់កទេអញ្ចឹងគឺយើងអាចពិសាបានហើយណាពុកម៉ែបងប្អូនគ្នាបាទបើពុកម៉ែបងប្អូនគ្នាបាទចង់ពិសាទាំងបាទយល់ល្អហ្នឹងគឺពិសាទាំងខ្ញីទាំងខ្ទឹមក្រហមហ្នឹងទៅបាទពិសាទាំងអស់ទៅយើងអាចបាទចាត់វាជាចំណិតស្ដើងឬក៏តូចជាងហ្នឹងបានអញ្ចឹងសម្រាប់រូបមន្តខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចចុចនៅ Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា